ជំរាបសួរប្រិយមិត្តទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹងវីដេអូដែលស្ថិតនៅក្នុង playlist គុកឥតចិនចាំងចាថ្ងៃនេះខ្ញុំលើកយកប្រធានបទពាក់ព័ន្ធទៅនឹងគុកឥតចិនចាំងមួយនេះយកមកនិយាយដោយសារតែ ខ្ញុំជួបទៅចែកច្រើនជាមួយនឹងមិត្តភ័ក្ដិមិត្តរួងកាងារស្រីស្រីទាំងបរិញ្ញទាំងខ្មែរពេលយើងចែកគ្នាទៅមានសំណួររួមមួយដែលខ្ញុំចង់លើកយកមកធ្វើជាវីដេអូហ្នឹងគឺពួកគេតែងតែសួរថាហេតុអីបានយើងជាមនុស្សស្រីមានអារម្មណ៍ថាហត់រួយហត់នៅក្នុងការងាររបស់យើង អឺតាមនុស្សប្រុសគេហត់ដូចយើងអត់ដល់ពេលធ្វើការងារទាំងអស់ហ្នឹងពេលខ្លះមើលទៅគេដូចអត់សូវហត់ដូចយើងចាអញ្ចឹងអឺខ្ញុំដោយសារតែមានសំណួរនេះលើកឡើងអញ្ចឹងខ្ញុំចែកគ្នាឲ្យខ្ញុំក៏ចាប់អារម្មណ៍យកមកធ្វើជាវីដេអូនេះឡើងអញ្ចឹងចំឡ ாய் របស់ខ្ញុំហ្នឹងណាប៉ុន្តែអ្នកអត់គ្នាអាចឆ្ល ্লাই បានដូចគ្នាណាជួយឆ្ល ্লাই នៅក្នុង comment ផងចំឡ ாய் របស់ខ្ញុំគឺខ្ញុំគិតថាមនុស្សប្រុសដែលធ្វើការងារដូចគ្នានៅមនុស្សស្រីគាត់អត់ហត់ដូចមនុស្សស្រីទេ ហ <laughs> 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 <Hai che, cười> ើយជាមនុស្សស្រីខឹងខ្ញុំហីពេលលឺសូចម្លើយមួយហ្នឹងតែមិនចង់ថាស្រីស្រីហ្នឹងធ្វើការងារមិនស្នើនៅមនុស្សប្រុសឬកិច្ចការវិញមិននេះទេចាផ្ទុយពីហ្នឹងចាអញ្ចឹងហេតុអីបានជាខ្ញុំលើកឡើងថាមនុស្សស្រីគឺធ្វើការហត់ជាមនុស្សប្រុសហើយមនុស្សប្រុសមិនសូវហត់ដោយមនុស្សស្រីនៅក្នុងពេលដែលយើងធ្វើការងារតែមួយដូចគ្នាចា អើតំពត់នេះឲ្យតែខ្ញុំមូលឲ្យនេះឲ្យតែខ្ញុំដាក់វីដេអូនេះនៅក្នុងគុកអត់ចន្ទចាំងចាដោយសារតែយើងជាមនុស្សស្រីហ្នឹងណាយើងបង្កើតគុកដាក់ខ្លួនឯងហើយសង្គមក៏បង្កើតគុកដើម្បីដាក់យើងគ្រួសារក៏មិនកាក់គុកបង្កើតគុកហ្នឹងដើម្បីដាក់យើងដែរហើយគុកគុកអត់ចន្ទចាំងមួយនេះចាចន្ទចាំងមួយនេះដែលខ្ញុំលើកយកមកនិយាយហ្នឹងគឺជំនឿខុសជំនឿដែលយើងចិត្តជឿថា វាពិតជាអញ្ចឹងតែតាមពិតវាមិនអញ្ចឹងទេវាមិនជាការពិតទេតែជំនឿខុសដែលខ្ញុំលើកយកមកនិយាយហ្នឹងជាអ្វីចេះជំនឿខុសដែលខ្ញុំលើកយកមកនិយាយហ្នឹងវាមានជំនឿខុសច្រើនណាខ្ញុំនឹងថាអ្នកទាំងអស់គ្នាធ្លាប់ឮពាក្យនិយាយថាយើងជំនឿខុសហ្នឹងឬក៏អត់ទេខ្ញុំខ្ញុំខ្ញុំគិតថាខ្ញុំហៅបែបហ្នឹងព្រោះអីវាគឺជាអ្វីដែលយើងជឿថាជាការពិតប៉ុន្តែតាមពិតមិនមែនជាការពិតទេវាគ្រាន់តែជាការយល់ឃើញបន្តគ្នាមកហើយវាคลายទៅជា អឺពាក្យពេចដែលគេប្រើធ្វើយើងជឿថានឹងជាពាក្យបិទចាជាការបិទណាតែវាមិនជាការបិទទេវាគ្រាន់តែជាជំនឿខុសចាអញ្ចឹងជំនឿខុសទាំងនោះមានដូចជាអ្វីគឺជំនឿខុសដែលដែលដែលសង្កត់ អឺមនុស្សស្រីខ្លាំងជាងគេហ្នឹងគឺជំនឿដែលជឿថាមនុស្សស្រីជាភេទតនខ្សោយមនុស្សស្រីមិនរឹងមាំដូចប្រុសទេចានេះគឺជាជំនឿមួយដែលអឺគៀបសង្កត់ទៅលើមនុស្សស្រីខ្លាំងមែនតើហើយដាក់សំពីតទៅលើមនុស្សស្រីឲ្យធ្វើការខ្លាំងប្រឹងខ្លាំងដើម្បីសម្រាប់កាងារដើម្បីដើម្បីបង្ហាញផោះតាំងឲ្យគេឃើញថាណែខ្ញុំស្រីមិនមែនខ្សោយទេណាខ្ញុំស្រីធ្វើកើតណាហើយកាលណាយើងចង់បង្ហាញផោះតាំងអញ្ចឹងណាវាធ្វើឲ្យយើងប្រឹងហួស ពីសមត្ថភាពហួសពីកម្លាំងដែលយើងមានសម្រាប់មនុស្សម្នាក់អាចធ្វើបានព្រោះថាដោយសារតែចំនួនហ្នឹងយើងជឿថាមនុស្សស្រីគឺតនខោជាមនុស្សប្រុសអញ្ចឹងទៅពេលដែលយើងប្រឹងដល់កម្រិតមួយដែលដែលរាងកាយរបស់យើងដែលខួរក្បាលរបស់យើងប្រាប់ថាអូយទៅតែលែងចង់រួចចិត្តចង់សម្រាកយើងអត់ឈប់ទេណាយើងយើងយើងវាយបហារខ្លួនឯងយើងដៀលថ្មខ្លួនឯងហើយយើងងើបឡើងយើងប្រឹងលឹះពីនឹងទៀត ដើម្បីឲ្យអឺគេເກີນខែយើងនឹងសម្រាប់ជោគជ័យដោយសារតែចំនួនហ្នឹងយើងជឿថាយើងខ ساوي ជាងប្រុសអញ្ចឹងនៅពេលដែលយើងទៅដល់អឺកម្រិត1ដែលយើងស្ទើតែទៅលែងរួចហ្នឹងណាបើយើងឈប់ត្រឹមហ្នឹងគឺបង្ហាញថាយើងខ ساوي ជាងប្រុសហើយ គ្នាកាលនេះដែរខ្ញុំហៅថាជំនឿខុសព្រោះថាដោយសារតែជំនឿខុសហ្នឹងវាធ្វើឲ្យយើងប្រឹងលើសពីសមត្ថភាពដែលយើងមានពីធម្មជាតិមកហើយអញ្ចឹងអ្វីទៅដែលជាជំនឿត្រូវពាក់បើផ្ទុយគ្នាទៅនឹងជំនឿខុសហ្នឹងជំនឿត្រូវគឺតាមពិតយើងមិនមែនជាភេទទុនខោជាងភេទប្រុសទេ តែយើងមិនមិនជាភេទទុនខ ساوي ជាងភេទប្រុសទេភេទប្រុសហើយនិងភេទស្រីដើមຝត់យើងស្មើគ្នាអត់មានណាតុនខ ساوي អត់មានអ្នកណាខ្លាំងជាងអ្នកណាទេចំណុចកន្លែងនេះតាមពិតតែវិញខ្ញុំថាប្រុសប្រុសគំតនតែណាតែនឹងអ្គុយមើលដែរណាគឺដោយសារតែ ចំណុចកន្លែងនេះហើយអឺជំនាងមួយហ្នឹងវិញគឺជាគុកសម្រាប់យើងជាមនុស្សស្រីហើយក៏សម្រាប់យើងជាមនុស្សប្រុសដែរហើយក៏សំដាប់មនុស្សភេទផ្សេងទៀតដែលគិតថាខ្លួនឯងជាជាភេទអីផ្សេងទៀតដែរមិនមែនស្រីឬក៏មិនមែនប្រុសអីហ្នឹងណាគឺត្រូវដូចគ្នាគឺថាវាវាដាក់គុកយើងវាបង្កើតទេជាជំនាងមួយធ្វើឲ្យយើងអត់មានសេរីភាពក្នុងការធ្វើជាយើងបិទប្រកាសក្នុងការអឺ អើយដឹងថាសមត្ថភាពរបស់យើងពិតប្រកបនៅត្រឹមណាអញ្ចឹងណាអញ្ចឹងនៅពេលដែលមនុស្សប្រុសគេប្រើគេនៅពេលដែលជំនឿពាក់ព័ន្ធទៅនឹងមនុស្សប្រុសវិញគេថាមនុស្សប្រុសគឺជាភេទដែលខ្លាំងមនុស្សប្រុសគឺអើយជាភេទដែលមានអើយដែលរឹងមាំជាងភេទស្រីអញ្ចឹងធ្វើឲ្យមនុស្សប្រុសហ្នឹងគាត់អាច លោកគាត់ចោះយំគាត់អាចត្អូនប្រាប់គេថាគាត់ហត់បានគឺគាត់ត្រូវតបតាបឹងមមនឹងទីមួយអាចអាចបែបហ្នឹងហើយអត្តពលមួយទៀតវាអាចខ្លាយទៅជាប្រុសប្រុសហ្នឹងគឺគាត់ធ្វើការលះខែលះខែយើងតែងឃើញជាពិសេសក្មេងប្រុសនិងក្មេងស្រីនៅពេលដែលរៀនយើងឃើញថាក្មេងស្រីគឺតែងតែរៀនបកកាយជាងក្មេងប្រុសមិនមែនបានន័យថាក្មេងប្រុសនឹងខួរក្បាលអន់ជាងក្មេងស្រីទេចាតែតាមពិតដោយសារតែក្មេងស្រីត្រូវបានគេឌីលថា ហែងអនហៃជាភេទកាត់មកតុនខ ساوي ហៃរៀនមិនបានដូចប្រុសហេអើយហៃធ្វើការមិនបានល្អដូចប្រុសហេអញ្ចឹងយើងខំប្រឹងយើងខំប្រឹងដើម្បីធ្វើឲ្យល្អជាងគេទៅដើម្បីមានឱកាសក្នុងការធ្វើការងារមានឱកាសក្នុងការរៀនបានច្រើនបន្ថែមទៀតហៃដល់ពេលក្មេងប្រុសវិញអត់មានខ្វល់ទេខ្វល់ហេបើកាត់មកគ្មានណាដ iel គ្មានណាថាឯហ្នឹងមានគេប្រាប់ថាហែងខ្លាំងស្រាប់ហើយអញ្ចឹងបាច់ចាំប្រឹងហេគឺអញ្ចឹងអញ្ចឹងតែប៉ុតចំណុចកន្លែងនេះវាខ្លាយទៅជាជន្ទាងជាគុកអត់ជន្ទាងនៅជា ទាំងអរូបអរូបិយណាដាក់យើងគ្រប់គ្នាទាំងទាំងទាំងភេទស្រីទាំងភេទប្រុសចា៎ហើយយើងមានជំនឿផ្សេងផ្សេងទៀតជាច្រើនណាអ្នកទាំងអស់គ្នាក៏អាច comment ប្រាប់ខ្ញុំផងដែរថាអ្នកទាំងអស់គ្នាមាន មានจํานวนខុសអីដែរពាក់ព័ន្ធទៅនឹងភេទនឹងភេទស្រីភេទប្រុសនេះខ្ញុំណូតតែจํานวนខ្ញុំណូតមិនខ្ញុំនិយាយពាក់ព័ន្ធទៅនឹងមនុស្សស្រីជាភេទតុនខ្សោយមនុស្សប្រុសជាភេទរឹងមាំអីនោះចាជីជីជីជាចន្ទាងមួយដែលក្រាស់ជាងគេជាសម្ពីតមួយដែលធំជាងគេប៉ុន្តែវាមានពាក្យជាច្រើនទៀតដែលបកផាលគ្នានឹងដូចជាពាក្យថាអើយ មនុស្សស្រីកានមកជាភេទដែលគ្មានអំណាចពីធម្មជាតិទេអញ្ចឹងគេមិនងាយគោរពគេមិនងាយខ្លាចគេមិនងាយកោតទេអញ្ចឹងត្រូវប្រឹងយើងត្រូវប្រឹងដើម្បីឲ្យគេឃើញណាយើងអស់ចាយើងមានសមត្ថភាពគេត្រូវកោតគេត្រូវខ្លាចយើងអីនឹងជាដើមណាហើយវាពែប៉ុនទៅដូចជាមនុស្សស្រីគ្មានខួរក្បាលក្នុងការរាប់រងការងារធំពាក្យនេះខ្ញុំលឺជាប្រចាំតាំងពីតូចមកនៅក្នុងគ្រូសាស្ត្រខ្ញុំនៅក្នុង អ <Gl> ីសង្គមរបស់យើងអីនឹងទាំងអស់គឺថាតែនៅប្រើពាក្យថាមនុស្សស្រីគឺគ្មានគួរក្បាលសម្រាប់គ្រប់គ្រងកានងារធំដូចប្រុសទេអញ្ចឹងវាធ្វើឲ្យយើងប្រឹង ប្រឹងដើម្បីផ្ដាល់ផោតតាំងឲ្យគេឃើញថាវាមិនពិតទេខ្ញុំធ្វើកើតឃើញហ៎ហើយតាមពិតក្នុងកំឡុងពេលដែលយើងប្រឹងផ្ដាល់ផោតតាំងឲ្យគេនោះតាមពិតយើងខ្លួនឯងមកពីយើងជឿអាចចំនួនហ្នឹងបានតែយើងប្រឹងផ្ដាល់ផោតតាំងឲ្យគេថាมันពិតអញ្ចឹងអញ្ចឹងបើយើងចង់ដឹងនៅតាមសភាពធម្មតាយើងត្រូវរំដោះខ្លួនចេញពីចំនួនទាំងអស់ហ្នឹងចាអឺមានផ្សេងទៀតហ่าដូចជាមនុស្សស្រីមិនប្រកែករលុយដូចប្រុសចាអឺ២នេះហ៎ អឺវាគឺជាពាក្យមួយដែលដែលតាមរំខានខ្ញុំច្រើនមែនតើហើយក៏ជាពាក្យដែលអឺខ្ញុំពិបាកនឹងយល់ដែរពួកអីគឺជាពាក្យដែលម្ដាយខ្ញុំជាអ្នកប្រាហើយម្ដាយខ្ញុំគឺជាមនុស្សស្រីដែលជាអ្នករស់ស៊ីចិញ្ចឹមគ្រួសារអឺគាត់និយាយទៅគាត់រាប់រងគ្រួសារផ្ទះយ៉ាងម្ដាយខ្ញុំគឺថាយើងប្រើពាក្យថាអឺស្ត្រីដៃ1000ណា គឺម្ដាយខ្ញុំដៃ10000ចាគាត់ជាអ្នករកស៊ីចិញ្ចឹមគ្រួសារគាត់ធ្វើការងារផ្ទះគ្រប់យ៉ាងគឺថាមិនដដែលឲ្យឪពុកខ្ញុំនឹងមកខ្វល់រឿងការងារផ្ទះឲ្យឪពុកខ្ញុំមកដដែលនឹងថា អឺចានឆ្នាំងនៅតាណាមកហូបចក្រានយ៉ាងម៉េចអីយ៉ាងម៉េចគឺគាត់អត់ដែលអត់ដែលមានឱកាសក្នុងការធ្វើទាំងអស់ហ្នឹងឯងពួកអីម្ដាយខ្ញុំគឺថាអាហ្នឹងទួលនីតិស្ត្រីរបស់គាត់ប៉ុន្តែវាលឹះពីអាទួលនីតិស្ត្រីរបស់គាត់ហ្នឹងគឺគាត់ចេញចិញ្ចឹមរកលុយគ្រប់យ៉ាងដើម្បីចិញ្ចឹមគ្រួសារពួកអីឪពុកខ្ញុំអ្នកធ្វើការងាររត់អឺគាត់មានតែប្រាក់ខែរត់ទេហើយអញ្ចឹង ពីពីហ្នឹងគឺចេញពីម្ដាយខ្ញុំក៏តែងតែគាត់តែងតែដៀលខ្ញុំក៏តែងតែប្រាប់ខ្ញុំថាមនុស្សស្រី呀គ្មានលទ្ធភាពរស់លុយបានច្រើនដោយមនុស្សប្រុសហ៎ហើយពេលក្រោយខ្ញុំសួរខ្លួនខ្ញុំថាតើនេះក៏មកញ៉ៃពាក្យហ្នឹងព្រោះបើយើងមើលទៅគឺឧទាហរណ៍នៅចំពោះមុខយើងវាផ្ទុយពីយើងទាំងអស់វាផ្ទុយពីអ្វីដែលគាត់និយាយទាំងអស់ហើយនេះបានជាគាត់ប្រើពាក្យហ្នឹងចាតំពេតចំណុចនេះខ្ញុំអឺបានយល់ អីបានចូលមកដោយសារតែគាត់ក៏នោះនៅក្នុងពុកអត់ចង្ចាំងនឹងដែរហើយចំណុចកន្លែងនេះគឺជារឿងដែលកាត់ឡើនៅក្នុងសង្គមខ្មែរយើងទូទៅតែម្ដងគឺថាមនុស្សស្រីទូបីជាប្រកាយប៉ុណ្ណាក៏គាត់អត់ចាញ់មុខធ្វើបកាយដែរគាត់តែងតែបង្ហាញទៅសង្គមខាងក្រៅគឺប្ដីគាត់អ្នកខ្លាំងមិនមែនគាត់ទេចាព្រោះថាបើសិនជាគាត់បង្ហាញខ្លួនគាត់ថាគាត់ជាអ្នកខ្លាំងគឺគាត់បាត់បងអើយយើងហៅមិនទៅបាត់បងអើយ តាមពិតគាត់នឹងធ្វើឲ្យខ្លួនគាត់បាត់បង់ឋានៈសង្គមបាត់បង់ភាពអើយភាពស្ញប់ស្ញែងពីសង្គមព្រោះថាមនុស្សស្រីដែលខ្លាំងជាងប្រុសវាហាក់ដូចជាសង្គមមកសើឲ្យតម្លៃអញ្ចឹងតាមពិតនៅក្នុងនៅក្នុងគ្រូសាស្ត្រខ្ញុំមិនមែនមានតែម្ដាយខ្ញុំទេសូម្បីតាបងស្រីខ្ញុំក៏អញ្ចឹងដែរឯតាពេតស្អីបន្តិចគាត់ថាអូយគាត់មិនដឹងទេចាំសួរប៉ាមីអូននៅប៉ាមីអូនអ្នកសម្រាប់អ្នកអី ត <tôi>, <tôi>, so, uh... <tôi> ាមបាតុក្លូនគាត់នឹងតែអ្នកសម្រាប់បន្តគឺនៅក្នុងសង្គមគឺគាត់តែតៃតេបញ្ចេញនៅអឺអឺយើងខិតធ្វើតែទស្សនវិទ្យាមួយភាបិតមួយដែលធ្វើគេយល់ច្រឡំចាខ្ញុំគិតថានេះក៏ចឹងដែរគឺមកពីគំនិតសង្គមដែលថាមនុស្សស្រីត្រូវមានបាយបត់ជាមនុស្សស្រីមនុស្សប្រុសត្រូវមានបាយបត់ជាមនុស្សប្រុសយើងកាលណាជាមនុស្សស្រីដែរចាញ់មុខដែលមនុស្សស្រីដែរខ្លាំងជាមនុស្សប្រុស ក្លែងឡើងឲ្យតម្លៃហីហ្នឹងឯងក្លែងហ្នឹងដែលធ្វើឲ្យមនុស្សស្រីអ អឺត្រូវតែរក្សាអាចជំនឿខុសនឹងជាប់លោតសុប័យតែខ្លួនឯងធ្វើផ្ទុយពីនឹងហើយក៏នៅតែតឹងពីកនឹងចែងមកជាពិសេសគឺពីដែលចែងពីម្ដាយខ្ញុំនឹងហ្មងចាហើយមានផ្សេងៗទៀតដូចជាជំនឿថាមនុស្សស្រីមិនអាចធ្វើជាអ្នកដឹកនាំដោយមនុស្សប្រុសទេចាអញ្ចឹងចង់ធ្វើជាប្រធានគេចង់ធ្វើជានាយកអីអត់ហ្នឹងគឺមនុស្សស្រីទៅអត់រួចទេដូច្នេះអញ្ចឹងវាធ្វើឲ្យមនុស្សស្រីប្រឹងប្រឹងដើម្បីបញ្ឆាងចេះថាវាអំពិតទេមើលហើយឲ្យខ្ញុំទៅរួចចាហើយមានពីជាចរើនក៏ជាពីដាច់ជីនេះគឺ ជាជំនឿខុសដែរដែរម្ដាយខ្ញុំតែងតែប្រាពៀតនឹងគឺគាត់ប្រាពៀតថាមនុស្សស្រីគេកុំចង់ធ្វើអ្នកប្រាជអ្នកស្រាវជ្រាវឲ្យដូចគេយើងគ្មានខួរក្បាលសម្រាប់រាប់រងការងារស្រាវជ្រាវការងារជាអ្នកមានចំណេះដឹងការងារជាគ្រូនៅសកលជីវាអីអស់ហ្នឹងគឺមនុស្សស្រីទៅអត់រួចទេគឺគាត់តែងតែបន្ទុចបង្អាក់ខ្ញុំបែបហ្នឹងព្រោះគាត់អត់ចង់ឲ្យខ្ញុំ អីរៀនបានច្រើនធ្វើការងារដូចប្រុសអ៊ីចឹងណាតាមពិតចំណុចកន្លែងនេះខ្ញុំនឹងលើក្នុងវីដេអូផ្សេងពីអវ័យហេតុដើម្បីទៅបានជាម្ដាយភ ieck ច្រើនគឺម្ដាយនឹងឯងតាញ់ឪពុកគឺមិនសូវតែមកលូកលွ័ននៅក្នុងការព្រៀនប្រដៅកូនស្រីបែបនឹងច្រើនតែម្ដាយហេតុអីបានជាគាត់ព្រៀនប្រដៅបែបហ្នឹងចាមិនមែនមិនមែនគាត់ជាម្ដាយអាក្រក់មិនមែនគាត់ជាម្ដាយដែលមិនចង់ឲ្យកូនលូតលាស់មិនចង់ឲ្យកូនរីកចម្រើនទេប៉ុន្តែគឺដោយសារតែ ពីភ័យខ្លាចមិនចង់ឲ្យកូននឿយមិនចង់ឲ្យកូនហត់អីទាំងអស់នឹងជាដើមណាយើងខ្ញុំនឹងលើកយកវីដេអូផ្សេងទៀតខ្ញុំលើកយកមកនិយាយលើនេះក្នុងវីដេអូមួយផ្សេងទៀតចាអឺម អូខេចា៎មានចំនួនមួយខ្លះៗផ្សេងទៀតដូចជាចំនួនដែលជឿថារឿងឋានៈបុណ្ឆៈគឺសម្រាប់ប្រុសมันសម្រាប់ស្រីឯស្រីมันត្រូវការមានឋានៈបុណ្ឆៈអីជានាយកជាប្រធានជាជាមេបលិសជាមេភូមិមេឃុំមេអីហ្នឹងឯងអាហ្នឹងគេសម្រាប់តែគេប្រុសអីចឹងណាបើនិយាយចုံនិយាយឡើងប្រើពាក្យស្ត្រីមេគឺស្រី បងចាគឺតိုင်းនៅក្នុងវីដេអូនេះគឺខ្ញុំអត់ចង់បាញ់ចែកថាមនុស្សស្រីខ្លាំងមនុស្សប្រុសអន់មនុស្សប្រុសខ្លាំងមនុស្សស្រីអន់គឺយើងអត់មានទេអ្វីដែលខ្ញុំចង់លើកយកមកនិយាយនៅក្នុងវីដេអូនេះគឺពិតជាចောင်းមាននេះថាមនុស្សប្រុសហើយនិងមនុស្សស្រីតាមពិតគឺយើងពីធម្មជាតិមកណាយើងកើតមកគឺសមត្ថភាព របស់យើងគឺស្មើស្មើគ្នាហើយវាអត់សំខាន់ថាយើងភេទប្រុសឬក៏ភេទស្រីឬភេទទី3ឬក៏មិនមែនភេទប្រុសឬក៏មិនមែនភេទស្រីវាអត់សំខាន់នេះសំខាន់ផុតគឺម្នាក់ម្នាក់ខុសគ្នាយើងយើងខុសពីម្នាក់ទៅម្នាក់ហ្នឹងពីធម្មជាតិរបស់យើងណាដូចខ្ញុំជឹងកើតមកខ្ញុំមានសុខភាពតុនខ ساوي អឺប៉ុន្តែវាមិនមែនមកពីខ្ញុំជាមនុស្សស្រីទេអឺប៉ុន្តែលើឡើងតុនខ ساوي ហើយសុខភាពចា៎អូខេចឹងទាំងទាំងអស់ហ្នឹងអឺវាធ្វើឲ្យយើងជាមនុស្សស្រីហ្នឹងប្រឹងណា អឺចុចចុចចេះលើកឡើងប៉ុណ្្នឹងមិញអ្នកនរគ្នាមានចំនួនខុសអីផ្សេងទៀតកុំភ្លេចខមមិនមកផងមិញខ្ញុំធ្វើដៃចេះអាហ្នឹងអាហ្នឹងវាយនៅក្នុងកុំព្យូទ័រចឹងខមមិនមកផងនៅក្នុងទូរស័ព្ទចាអញ្ចឹងទាំងអស់នេះវាធ្វើឲ្យយើងប្រឹងយើងប្រឹងលះបង់ដល់លឺពីសមត្ថភាពរបស់យើងដើម្បីបង្ហាញផ្អតាំងឲ្យគេឃើញថាយើងជាមនុស្សស្រីក៏អាចសម្រាប់ការងារធំបានដែរ โอเคចា៎ខ្ញុំលើកឧទាហរណ៍មួយដែលជាឧទាហរណ៍ផ្ទាល់ខ្លួនមកខ្ញុំតែម្ដងខ្ញុំភ្លេចតែថានៅក្នុងគំឡងឆ្នាំណាប្រហែលជាបើមិន2016ឬក៏17អីនឹងឯងចា៎ហើយដែលខ្ញុំចាប់បានផ្ញាក់ខ្លួនខែតួងខ្លួនឯងហើយបង្រៀនអ្នកផ្សេងឲ្យគេតាយតួងខ្លួនឯងដែរចា៎អញ្ចឹងថ្ងៃមានមានមានគំឡងពេលមួយហ្នឹងគឺយើងចុះពេស្កកម្មរយៈពេលដូចជា5ថ្ងៃបើយើងហៅថាមួយអាទិត្យទៅណាព្រោះយើងធ្វើការងារច័ន្ទដល់សុខហ្នឹង អឺរយៈពេល5ថ្ងៃហ្នឹងគឺយើងទៅបង្រៀនអឲ្យអញ្ញាធមមូលដ្ឋានចាយើងទៅបង្រៀនអញ្ញាធមមូលដ្ឋានហ្នឹងមានតាំងពីច ivari ស្រកមានតាំងពីអឺបុគ្គលិករបស់អង្ការមានប្រធានសកម្មមានអីជាដើមហ្នឹងដើម្បីឲ្យពួកគាត់បញ្ចូលតែទស្សនៈទាននៃសេវាកម្មប្រព័ន្ធប្រតិ han ហ្នឹងទៅក្នុងការគ្រប់គ្រងទុនទានធម្មជាតិទៅក្នុងការគ្រប់គ្រងតំបន់ទេសភាពរបស់ពួកគាត់ចាអញ្ចឹង អីពេលយើងត្រូវអើយចុះ feel ជាមួយពួកគេដើម្បីធ្វើផេនទីធ្វើអីអស់ហ្នឹងអញ្ចឹងណាហើយកំឡុងពេលនោះវាចៃដនខ្ញុំមានរដូវហើយខ្ញុំពេលមានរដូវម្ដងម្ដងគឺថាវេទនាណាស់ឈឺក្បាលប្រកាំងគេឲ្យឈ្មោះក្បាលប្រកាំងបើផ្នែកម្រួយក៏ឃើញបលឺថ្ងៃហ្នឹងកូកូកូកកាន់តែឈ្មោះក្បាលខ្លាំងតែជាដើមអញ្ចឹងណាអញ្ចឹងខ្ញុំប្រាប់ឲ្យមិត្តរួមការងាររបស់ខ្ញុំដែលយើងចុះពេលសកម្មជាមួយគ្នាហ្នឹងអូនអូនពួកគេប្រុសប្រុសតែគេអាយុតិចជាងខ្ញុំអញ្ចឹង ញ៉ែគាត់តាមអនឡាញទាំងពីរនាក់ទៅទៅបងអឺអស់កម្លាំងខ្លាំងបងអាចទៅបានទេអឺបើគឺវាចំពេលដែលបងមានរដូវអញ្ចឹងបងអត់អត់ចង់ធ្វើបាបខ្លួនឯងអឺចោះព្រៃដើរព្រៃឯទេអញ្ចឹងបងទុកឲ្យខ្លួនឯងទៅចោះហើយសុំទោសផងដែលបងអាចធ្វើការងារមានប្រសិទ្ធភាពស្មើនឹងមនុស្សប្រុសបានពេលនេះខ្ញុំប្រើពាក្យហ្នឹងសុំវិជ្ជខ្ញុំខ្លួនឯងហ្នឹងគឺនៅមានអាចចំនួនហ្នឹងចា៎ ចឹងអីមិត្តរួមការងាររបស់ខ្ញុំទាំងពីរហ្នឹងណាគាត់ឆ្ល ্লাই មកវិញព្រ្លៀមថាអូបងបងអែងកុំនិយាយចឹងអើយអ្នកណាក៏មានសិទ្ធសម្រាកដែរអើយមនុស្សប្រុសមនុស្សស្រីអីមានរដូវมันមានរដូវអីបងតែពេលយើងអត់ស្រួលខ្លួនយើងត្រូវតែសម្រាកអីត្រូវតែគ្រប់រាងកាយរបស់ខ្លួនឯងចាពួកគាត់ពួកគាត់គួរឆ្លាញហ្នឹងនិយាយទៅចាអើយហើយអើយម្នាក់ទៀតក៏ឆ្ល ্লাই ព្រ្លៀមក៏ថាបងបងអែងណា momentum ធ្វើការមានសមត្ថភាពស្មើនឹងគេប្រុសម្នាក់ឯងពេលហ្នឹងលឺសូភ្លាមដូចយើងចង់អន់ចិត្តដែរតែគាត់គាត់អត់តន់បញ្ចប់ឃ្លាគាត់ដែរនៅពេលដែលគាត់បញ្ចប់ឃ្លាគាត់ខ្ញុំស្ទើរតែនិយាយទៅស្ទើរតែស្រោចទឹកភ្នែកមកដោយសារតែអណិតខ្លួនឯងចាអឺឃ្លាបញ្ចប់របស់គាត់ក៏ប្រៀបថាបងឯងមិនទំនធ្វើការងារស្មើនឹងមនុស្សប្រុសម្នាក់ឯងបងឯងរងថ្ងៃធ្វើការងារស្មើនឹងមនុស្សប្រុស3នាក់ខ្ញុំតាំងពីណេះអាអត់មានសភាពជាស្មើនឹងបងឯងមួយឯងហើយ នៅពេលគាត់នៅលូសោពាកនឹងព្រាមហ្នឹងនិយាយទៅខ្ញុំស្ទើតែស្រော့ទឹកផ្នែកមួយសម្រាប់តែខ្ញុំរំលឹកពាកនឹងប្រាប់អ្នកទាំងអស់គ្នាគឺខ្ញុំមានអារម្មណ៍ថារំភើបនៅក្នុងចិត្តដែរកលែងហ្នឹងឯខ្ញុំភញាក់ខ្លួនកលែងហ្នឹងឯខ្ញុំភញាក់ខ្លួនថាតាមពិតគឡងមកដែលខ្ញុំប្រឹងធ្វើការងារហ្នឹងខ្ញុំគិតថាខ្ញុំប្រឹងដើម្បីឲ្យខ្ញុំធ្វើការងារស្មើប្រុសតាមពិតខ្ញុំប្រឹងរហូតដល់ស្មើនឹងប្រុស3នាក់ដោយសារតែមូលហេតុហ្នឹងហើយ ដែលធ្វើឲ្យខ្ញុំមានជំងឺប្រចាំកាយជំងឺជំងឺជាភាសាអង់គ្លេសជំងឺ fibromyalgia ជាភាសាប្រាំងជំងឺ fibromyalgia ហើយវាគឺជាជំងឺ ជាជំងឺបបាក់រៀបរាប់ថាឈឺអីគឺចុករួយសេចដុំជាប្រចាំអស់កម្លាំងជាប្រចាំមានបញ្ហារំលាយอาหารជាប្រចាំវិលមុខឈឺក្បាលសពាំងផ្នែកមិនដឹងតានិយាយទៅโรคសញ្ញា100មុខស្អីក៏មានដែរហើយมันមានវិធីអីព្យាបាលក្រៅពីការវាមានប្រភេទថ្នាំមួយយ៉ាងគឺសម្រាប់ញ៉ាំជួយបង្កាត់សេរ៉ូទូនីនឲ្យយើងជួយរំញោចខួរក្បាលយើងនឹងឲ្យវាមានបង្កាត់សេរ៉ូទូនីនដើម្បីឲ្យយើងទប់ជាមួយនឹងការចាក់ រួយហើយនឹងសបាយចិត្តអីចឹងជាដើមគេងលក់ស្រួលអីចឹងជាដើមចា៎ហើយខ្ញុំអត់ញ៉ាំទេព្រោះអីខ្ញុំអត់ចង់រស់នៅអាស្រ័យជាមួយនឹងឆ្នាំអញ្ចឹងហើយបានជាខ្ញុំរស់នៅដោយផ្ដោតមកលើខ្លួនឯងវិញតែតอมខ្លួនឯងស្រឡាញ់ខ្លួនឯងដើម្បីរួចផុតពីជំងឺនឹងចា៎និយាយទៅអឺ ខ្ញុំនឹងលើកយកវីដេអូផ្សេងទៀតទៅប៉ុនទៅនឹងជំងឺ fibromyalgia ហ្នឹងយកមកនិយាយចាឬជំងឺចុករ oi សិដំរាំរៃហ្នឹងយកមកនិយាយចាំវីដេអូផ្សេងអត់និយាយក្នុងវីដេអូនេះទេចាយើងក៏ចង់ប្រាប់អ្នកនរគ្នាថាមនុស្សស្រីហេតុអីបានជាយើងមានអារម្មណ៍ថាយើងប្រឹងខ្លាំងណាស់យើងហត់ខ្លាំងណាស់តែប្រហុសគេហត់ដូចយើងអត់ ល ্লাই នឹងឲ្យខ្ញុំឆ្លើយថាប្រុសគេអត់ហັດដូចមនុស្សស្រីទេដោយសារតែយើងជាមនុស្សស្រីនឹងយើងប្រឹងរហូតដល់ស្មើគេ2ស្មើគេ3ដើម្បីតែបង្ហាញថាជំនឿរបស់សង្គមដែលថាមនុស្សស្រីមិនអាចធ្វើបានដូចមនុស្សប្រុសនឹងមិនពិតទេអញ្ចឹងហើយតាមពិតគឺយើងខ្លួនឯងទេដែលជឿយើងខ្លួនឯងដែលជឿហើយយើងខំប្រឹង proof ថាវាមិនមែនជាការពិតអញ្ចឹងដើម្បីរំដាស់ខ្លួនឯងចេញពីគុកអត់ចិញ្ចាំងនឹងគឺអត់ចាំបាច់បង្ហាញប្រាប់គេថា យើងមានសមត្ថភាពដូចប្រុសហ៎អូខេយើងអត់ចាំបាច់ធ្វើអានឹងទេព្រោះអីយើងមានសមត្ថភាពដូចមនុស្សប្រុសចឹងហើយមនុស្សស្រីក៏មានសមត្ថភាពមនុស្សស្រីមានសមត្ថភាពដូចមនុស្សប្រុសហើយមនុស្សប្រុសក៏មានសមត្ថភាពដូចមនុស្សស្រីចឹងតាមពិតអ្នកទាំងពីរភេទគឺមានសមត្ថភាពដូចគ្នាវាសមត្ថភាពដែលខុសគ្នាពីមនុស្សម្ដ냐ទៅភរិយាគឺវាអត់ពាក់ព័ន្ធនឹងភេទទេវាពាក់ព័ន្ធទៅនឹងលក្ខណៈរូបស័កចិត្តស័កលក្ខណៈបរិធានរបស់មនុស្សម្ដ냐ម្នាក់ បផ្តបតខ្លួនវាអត់សំខាន់ថាភេទនេះភេទនោះទេអូខេអញ្ចឹងឈប់ឈប់ប្រឹងដើម្បីបង្ហាញថាខ្លួនឯងខ្លាំងឈប់ប្រឹងដើម្បីបង្ហាញថាខ្លួនឯងមិនមែនជាភេទទុនខ្សោយទេហើយមនុស្សប្រុសក៏ដូចគ្នាដែរចាឈប់ប្រឹងដើម្បីបង្ហាញថាយើងគឺជាមនុស្សប្រុសដែលអស្ចារឈប់ប្រឹងដើម្បីបង្ហាញថាយើងគឺជាភេទប្រុសគឺខ្លាំងជាងភេទស្រីយើងអត់ត្រូវការប្រឹងទេជើពួកអីដល់ប៉ិតយើងទាំងពីរភេទគឺយើងមានសមត្ថភាពក្នុងការធ្វើអ្វីៗគ្រប់យ៉ាងដែលយើងចង់ធ្វើ សំខាន់ផុតចង់តអត់ចង់ធួអត់អត់ធួអត់កើតទេចាអញ្ចឹងចាប់ពីថ្ងៃនេះតទៅសង្ឃឹមថាអ្នកទាំងអស់គ្នាថែតមខ្លួនឯងស្រឡាញ់ខ្លួនឯងធ ُول អវ័យដែលខ្លួនឯងចង់បានហើយយកអាចជំនឿខុសនឹងបោះចោលហើយអស់អាចជំនឿខុសតាំងពីម៉ានដែលមាននៅក្នុងខួរក្បាលរបស់យើងនឹងយកល្អសរសេរវាចេញតសេរវាចេញឲ្យគូសវាចោលហ្មងថាអានឹងមិនពិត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 អវ័យដូចជាពិតគឺគ្រប់ភេទទាំងអស់គឺមានសមត្ថភាព ដូចៗគ្នាសមត្ថភាពដែលខុសគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់គឺมันពាក់ព័ន្ធនឹងភេទទេគឺវាពាក់ព័ន្ធទៅនឹងបុគ្គលម្នាក់ម្នាក់ដែលកើតមកមានលក្ខណៈរូបសាស្ត្រខុសៗគ្នាលក្ខណៈចិត្តសាស្ត្រខុសៗគ្នាដូចខ្ញុំអញ្ចឹងខ្ញុំមានខ្ញុំគឺជាប្រភេទមនុស្សដែលគេហៅភាសាបារាំងគេហៅ hypersensible hypersensitive ជាភាសាអង់គ្លេសខ្មែរយើងនិយាយថាយើងហៅគេចិត្តទុនណាចិត្តងាយរបូសខ្ញុំកាលមកគឺជាមនុស្សចិត្តងាយរបូសហ่ะมันងាយរបូសនឹងពាកគេឯងពាកគេថាអូយរូបមិនស្អាតពាកគេថាស្អីស្អីអស់ហ្នឹងអត់ងាយរបូសទេប៉ុន្តែងាយរបូសនឹងការប៉ះទង្គិចផ្លូវចិត្ត អញ្ចឹងអ្វីៗដែលកើតឡើងនៅក្នុងជីវិតរបស់ខ្ញុំដែលអាចប៉ះទង្គិចដល់ផ្លូវចិត្តខ្ញុំបានណាគឺខ្ញុំងាយរបួសឃើញហ៎អញ្ចឹងចំណុចកន្លែងហ្នឹងគឺអាចហៅថាខ្ញុំជាមនុស្សខ្សោយផ្លូវចិត្តប៉ុន្តែវាពាក់ព័ន្ធនឹងខ្ញុំមិនពាក់ព័ន្ធទៅនឹងថាមនុស្សប្រុសឬក៏មនុស្សស្រីឃើញហ៎ចាអញ្ចឹងបំបត្តិជំនឿនឹងចោលណាជំនឿដែលជឿថាភេទនេះឬក៏ភេទនោះមានសមត្ថភាពខុសគ្នាគឺវាមិនពិតទេចា ចឹងសំខាន់បំផុតគឺយើងត្រូវថែទាំខ្លួនឯងត្រូវស្រឡាញ់ខ្លួនឯងណាហើយអើកំភ្លេចបងរៀនអ្នកតន្ត្រីឲ្យស្រឡាញ់ខ្លួនគេផងហើយយើងធ្វើឲ្យវិញដែលយើងចង់ធ្វើយើងធ្វើឲ្យវិញដែលយើងជូតចិត្តយើងធ្វើឲ្យវិញដែលយើងគិតថាជារឿងដែលយើងត្រូវធ្វើជារឿងដែលស័កសមបំផុតសម្រាប់ជីវិតរបស់យើងចា៎ កម្លាំងតើបសំខាន់ដើម្បីយើងចេញផុតពីគុកអត់ចន្ទាងនឹងជាគុកអត់ចន្ទាងនៃជំនឿមិនពិតទាំងអស់ហ្នឹងយើងត្រូវវាយតំលៀជំនាងនឹងចេញទាំងអស់គ្នាទាំងប្រុសទាំងស្រីទាំងភេទទី3ទាំងយើងហើយគេណោះគេហៅអីគេនៅនេះរងថ្ងៃហ្នឹងអូគេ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 មាន debate ខ្លាំងពាក់ពន្ធទៅនឹងភាសាប្រដងគេហៅនងប៊ីណែនងប៊ីណែមិនមែនភេទស្រីមិនមែនភេទប្រុសហ្នឹងមិនមែនមិនមែនទាំងពីរភេទហ្នឹងចេះអញ្ចឹង អីក៏ដោយដែរมันសំខាន់សម្រាប់ខ្ញុំខ្ញុំគិតថាអត់សំខាន់ទេជាស្រីឬក៏ជាប្រុសខ្ញុំខ្លួនឯងក៏ឡងមកគាត់ខ្ញុំតែងតែរកអាមរកផ្លាកដាក់ឲ្យខ្លួនឯងតែខ្លួនឯងស្រីឬក៏ប្រុសព្រោះអីនៅក្នុងអារម្មណ៍របស់ខ្ញុំពេលដែលខ្ញុំធ្វើអីមួយខ្ញុំមានអារម្មណ៍ថាធ្វើឲ្យដូចស្រីសោះបន្តិចខ្ញុំចង់ជិះស្លៀកពាក់ស្អាតតែងខ្លួនដោយមនុស្សស្រីប៉ុន្តែ ពេលដែលខ្ញុំធ្វើអីមួយគឺខ្ញុំធ្វើគេឲ្យធ្វើដោយប្រុសចឹងចាធ្វើធ្វើរឹកដោយប្រុសចឹងអញ្ចឹងពេលខ្លះខ្ញុំតែសួរខ្លួនឯងយាយខ្លួនឯងមិនមិនមិនស្រីបន្តែតាមបច្ចុប្បន្ននេះគឺខ្ញុំលែងគွာលែងស្រីឬក៏ប្រុសវាគឺជាភេទដែលសង្គមកំណត់កំណត់ឲ្យយើងវាអាចសំខាន់នេះសម្រាប់ខ្ញុំអ្វីដែលសំខាន់សម្រាប់ខ្ញុំគឺថាខ្ញុំខ្លួនឯងអារម្មណ៍របស់ខ្ញុំចិត្តរបស់ខ្ញុំរបៀបធ្វើរបស់ខ្ញុំវាគឺជារបស់ខ្ញុំចាអូខេអរគុណច្រើននៅការតាមដានវីដេអូនេះចាបើសិនជាគិតថា បានប្រាយោជសម្រាប់អ្នកផ្សេងទៀតកុំភ្លេចចែករំលែកផងណាហើយបើសិនជាអឺពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចជួយអឺ like ហើយកុំភ្លេច subscribe channel ទៀតផងនៅក្នុង channel YouTube របស់ខ្ញុំហើយនៅ follow នៅក្នុង page Facebook page មេរៀនជីវិតរបស់ខ្ញុំផងចា៎ជូនពរម្ដងទៀតសុខសុភមង្គលទាំងអស់គ្នាថែទាំខ្លួនជួបតែសំណាងល្អនិងសុភមង្គលទាំងអស់គ្នាចា៎ជំរាបលាយ